សួស្តីបងប្អូនអរគ្នាជាទីស្រឡាញ់រាប់អានបាទថ្ងៃនេះអចេញប្រមូលកែបសាច់ទៀតហើយខាងបងប្អូនយើងនៅខាងពោធិ៍សាត់បងប្អូនបងប្អូនបានឃើញហើយនេះសកម្មភាពនេះគឺពួកគាត់ស្រស់ដៃគ្នាណាក្នុងការជួយគ្នាអចាប់កែបបងប្អូនអង្កែបថ្ងៃនេះខ្ញុំប្រមូលពីពលគាត់ជិត800គីឡូបងប្អូនជាប្រភេទកែបសាច់ដែលមានទំហំ4 5 6បងប្អូន4 5 6ជាខ្នាតប្រភេទកែបសាច់សុទ្ធហើយពួកគាត់មិនធ្វើឲ្យខ្ញុំពិបាកទេនិយាយចាំទៅខ្ញុំទិញកែបឲ្យតែទៅខាងខេត្តពោធិ៍សាត់បងប្អូននៅខាងពោធិ៍សាត់គឺពួកគាត់តែងតែស្រុះដៃគ្នាជួយគ្នាក្នុងការជួយចាប់កង្កែបសាច់ជាច្រើនដែលពួកគាត់ចិញ្ចឹមបានពួកគាត់ចិញ្ចឹម អបានច្រើនបងប្អូនហើយសហគមន៍របស់ពួកគាត់នេះគឺប្រមូលផលបានច្រើនមែនទែនសម្រាប់ការប្រមូលផលម្ដងម្ដងគឺមិនក្រោម2តោនទេប៉ុន្តែសម្រាប់ខាងខ្ញុំបាទគឺខ្ញុំបាទប្រមូលផលត្រឹមតែ700គីឡូ800គីឡូយ៉ាងច្រើន800អញ្ចឹងការប្រមូលផលនេះគឺតម្រូវទៅតាមម៉ួយគាត់កំងកាលណាយកច្រើនពេកគាត់លក់មិនដាច់អានឹងវាពិបាកដែរអញ្ចឹងយើងដឹក ត្រឹមតែ700ចុះក្រោមទេបងប្អូនអឺដឹកច្រើនពេកម៉ួយលក់ក្រដាច់ណាសប្តាហ៍ថ្ងៃនេះពិបាកទីផ្សារកែបសាច់អូរៀងតឹងបន្តិចទីមួយគឺដោយសារតែកែបវាមានច្រើនប៉ុន្តែ អ្នកហូបវាមានតិចអញ្ចឹងអ្នកទិញក៏មានតិចដែរបងប្អូនណាអ្នកទិញតែមានតិចហើយអ្នកដែលទិញហ៊ានចំនួនច្រើនក៏កាន់តែមានតិចផងដែរចឹងហើយបានខ្ញុំចេះតែចូលជួយពួកគាត់ ជួយពួកគាត់ក្នុងការទិញយកកែបសាច់ពីពួកគាត់ហើយខ្ញុំបានទៅយកខាងគាត់ត្រឹមខែចុងខែ6នេះប្រហែលជាចូលជិត4តោនហើយបងប្អូន4តោនជាងហើយ4តោន5តោនហើយបងប្អូនព្រោះអីវាចូលជិត10ជើងហើយដែលខ្ញុំទៅយកពីខាងពួកគាត់ហើយពួកគាត់នៅតែមានកង្កែបសាច់រហូតច្រើនអញ្ចឹងហើយពួកគាត់មិនដាច់ទេបងប្អូនមិនដាច់ដោយសារពួកគាត់ចាំមានចំនួនគ្រួសារច្រើនច្រើនអ្នកប្រដាក់គ្នាអញ្ចឹង ចំដាក់គ្នាអញ្ចឹងពួកគាត់ជាអ្នកប្រកបមុខរបរនៃការចិញ្ចឹមកែបសាច់ប៉ុន្តែអរពួកគាត់ណាពួកគាត់តែចាំទៅពួកគាត់ប្រកាសខ្លួនឯងបងប្អូនគាត់មិនទិញកូនគេទេគឺគាត់ប្រកាសខ្លួនឯងហើយមានចំណីស្រាប់ហើយប្រកាសខ្លួនឯងអញ្ចឹងការទទួលបានផលក៏វាទៅតាមនឹងដែរសម្រាប់ពួកគាត់ហើយពួកគាត់ចិញ្ចឹមបានធំលឿនបងប្អូនកែបមកយ៉ាងយូរ3ខែយ៉ាងយូរ3ខែតាំងពីកូនមកយ៉ាងយូរ3ខែអញ្ចឹងពួកគាត់ប្រមូលផលបានហើយអញ្ចឹងប្រមូលផលបានហើយពួកគាត់ចិញ្ចឹមច្រើនច្រើនណាបងប្អូនដូចបងប្អូនបានឃើញអញ្ចឹងអានេះជាសហគមន៍របស់ពួកគាត់ដែលគាត់អឺបង្កើតឡើងហើយចិញ្ចឹមតែក្នុងកង្វល់នៃភូមិហ្នឹងឯងបងប្អូនប៉ុន្តែម្ចាស់គឺច្រើនអ6 7ម្ចាស់ច្រើនច្រើនគ្រួសារបងប្អូនច្រើនគ្រួសារដូចបងប្អូនបានឃើញអញ្ចឹងអពួកគាត់ដែលចាប់នេះសិតតែជាអ្នកដែលចិញ្ចឹមកែបដូចគ្នាគេហៅថាប្រវាស់ដៃគ្នាម្ដងយើងម្ដងគេអញ្ចឹងទៅហើយខ្ញុំទៅចាប់ទៅហើយពួកគាត់ហ្នឹងគឺចាំតែខ្ញុំទៅដល់អដាក់ស្បៃឲ្យពួកគាត់ទៅគាត់ចាប់ច្រកចាប់ច្រកចាប់ច្រកហ្មងស្រួលបងប្អូនណាស្រួលស្រួលមែនតើហើយពួកគាត់យល់ការងារហើយអធិស្ឋានរបស់ពួកគាត់គឺល្អខ្ពស់រាប់អានគ្នាស្មោះត្រង់រ៉ូស៊ីគឺស្មោះត្រង់មែនតើអរគុណណាស់សម្រាប់ការជួយជុំជ្រែងអរគុណជម្រាបលាបាយបាយ។